ស្ដីដល់មរតកជនទាំងអស់គ្នាចង់បានទូរស័ព្ទដែលមានរូបរាងទូចស្រាលងាយស្រួលក្នុងការដាក់កប៉ាល់តាមខ្លួននិងមានកាមេរ៉ាពីរគ្រប់ប្រភេទគ្នាមែនទេបងអាចមើលបានជាមួយនឹង iPhone 13 សម្រាប់ memory 128GB តម្លៃត្រឹមតែ$350ឡើងតទៅប៉ុណ្ណោះបងបានជាមួយនឹងប្រភេទ Evan LA ដែលមានគុណភាពតម្លៃមានតាមប្រភេទ Evan មានក្រិត A និងក្រិត B ផងដែរមក iPhone 13នេះបានជាក្នុងឆ្នាំ2021ដែលមានរូបរាងទូចស្រាលនិងមានកាមេរ៉ាពីរគ្រប់ប្រភេទគ្នាទៅលើអេក្រង់ដែលមានទំហំ 6.1 អ៊ីនដែលបានបំពាក់ទៅដោយអេក្រង់ Super Retina HDR OLED ដែលកម្រិតពន្លឺមើលរូបភាពបានច្បាស់ល្អបានស្របខ្នងក្រោយដែលអាលុយមីញ៉ូមប្រើប្រាស់បានល្អនិងចាប់សេវាបានល្អដាក់ SIM បាន1និង IEC បានផងដែរពោះទៅលើកាមេរ៉ាដែលមានទំហំ12មេហ្គាពិសែលថតរូបភាពបានច្បាស់ល្អទំហំថ្ម3240លីមៀម៉ងការប្រើប្រាស់ចប់ក៏បានមួយថ្ងៃពេញផងដែរចំពោះទៅលើកម្លាំងម៉ាស៊ីន iPhone 13គឺកម្លាំងម៉ាស៊ីនល្អប្រើប្រាស់ខ្លាំងអូដែលសម្លាញ់ទូរស័ព្ទដែលមានរូបរាងទូចស្រាលនិងងាយស្រួលក្នុងការដាក់កប៉ាល់តាមខ្លួននិងមានកាមេរ៉ាពីរគ្រប់ប្រភេទគ្នាបងអាចមកជួបរើសបានទីហាង Ultrastock មានតម្រូវការធ្វើការឆាតជួបភ័ក្រឬឆាតតាម Telegram និងទទួលបានតម្លៃល្អនិងប្រូម៉ូសិនពិសេសជូន